បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំសូមឆ្លើយតបទៅនឹងបងប្អូនដែលចោទសួរនៅក្នុងសំណួរដែលថាជំងឺតើជំងឺកាមរោគជាបានជា100%ទេលោកគ្រូបាទជំងឺកាមរោគភាគច្រើនមានច្រើនប្រភេទបាទមានច្រើនប្រភេទនិងច្រើនជំងឺទៅតាមមេរោគនីមួយនីមួយភាគច្រើនមេរោគនឹងអាចជាពពួកបាក់តេរីអាចជាពពួកប៉ារ៉ាទីតនិងជាអាចជាពពួកគេហៅថា virus ហើយភាគច្រើនជំងឺដែលបណ្ដាលមកពីពពួកជំងឺកាមរោគដែលបណ្ដាលមកពីពពួកប៉ារ៉ាទីតឬក៏បាក់តេរីភាគច្រើនគឺព្យាបាលយើងព្យាបាលជា100%តាមរយៈការផ្ដល់ថ្នាំផ្សះហើយនិងថ្នាំប្រឆាំងពពួកប៉ារ៉ាទីតចំណែកឯពពួកជំងឺកាមរោគដែលបណ្ដាលមកពីពពួក virus ភាគច្រើនយើងព្យាបាលជាសះហើយអាចកើតឡើងវិញដោយសារជាពពួក virus អញ្ចឹងពពួក virus កាលណាយើងកើតធ្លាប់កើតម្ដងហើយហើយនៅពេលដែលយើងមានការខ្សោយប្រព័ន្ធភាពស៊ាំចុះខ្សោយឬក៏យើងមានជំងឺ stress ឬក៏យើងមានជំងឺដែលថាពិបាកចិត្តឬក៏គេងមិនលក់គេងអីអញ្ចឹងជំងឺហ្នឹងនៅពេលដែលយើងមានប្រព័ន្ធភាពស៊ាំចុះខ្សោយជំងឺហ្នឹងអាចរើឡើងវិញបាទភាគច្រើនបាទហើយចំណែកឯធម្មតាជំងឺកាមរោគមានក្នុងហ្នឹងមានរួមទាំងអេដដែរប៉ុន្តែដែលយើងនិយាយនេះគឺយើងលើកលែងជំងឺមេរោគអេដមួយចេញពីព្រោះយើងរាប់តែជំងឺពពួកដែរអាចបណ្ដាលមកពីពពួកប៉ារ៉ាស៊ីតបាក់តេរីហើយនិង virus តែប៉ុណ្ណោះទេហើយចំណែកឯម្យ៉ាងទៀតគឺការព្យាបាលជា100%ហ្នឹងគឺអាស្រ័យទៅលើជំងឺដែលយើងព្យាបាលគេហៅថាព្យាបាលទាំងអស់គ្នាពីព្រោះជំងឺកាមរោគត្រូវការព្យាបាលទាំងអស់គ្នាទាំងអស់គ្នាបានន័យថាដៃគូបាទអញ្ចឹងបើសិនជាយើងមានដៃគូ2យើងព្យាបាលទាំង2នាក់បើយើងមានដៃគូ3គឺយើងព្យាបាលទាំង3នាក់បាទឬក៏មានគ្នាដៃគូច្រើនគឺយើងព្យាបាលទាំងអស់គ្នាបានអាចជាត្មងបើសិនជាយើងមិនបានព្យាបាលទាំងអស់គ្នាទេគឺជំងឺហ្នឹងគឺមិនអាចជាទេគឺនៅតែរ៉ាំរ៉ៃរ៉ាំរ៉ៃអញ្ចឹង។